កូនឯងជាកូនប្រុស កូនឯងបើចាំម៉ែបដៅអត់ល្អទេ ព្រោះម៉ែអត់ធ្លាប់ធ្វើជាមនុស្សប្រុសទេ ម៉ែជាស្រី។ ដូច្នេះបើសិនជាកូនចង់ក្លាយជាមនុស្សប្រុសតាមរបៀបណាដែលកូនគិតថាមានតម្លៃ កូនឯងសម្រេចចិត្តចុះធំឡើងកូនឯងមិនបាច់ប្រើកំភ្លើងដើម្បីការពារខ្លួនទេ បើសិនជាកូនឯងច្បាស់ថាកូនឯងគឺជាមនុស្សល្អ។ ពេលមានលុយសូមកូនឯងធ្វើទានទាំងការចែករំលែកចំណេះដឹងទាំងការផ្ដល់លុយផ្ដល់សហុយ ហើយពេលដែលកូនធ្លាក់ខ្លួនក្រ កូនប្រឹងរោទៀតទៅ កូនមិនបាច់រំពឹងអ្នកដតីមកឲ្យទានកូនទេ។ កូនចំណាំមើលអ្នកដែលហ៊ឺហាលយឆាយអត់សូវយូរទេ ច្រើនតែអង្គោះអង្គើ។ ពេលមួយដែលកូនឯងខឹងកូនឯងស្រែកឲ្យខ្លាំងទៅប៉ុន្តែកូនឯងស្រែកកុំឲ្យគេលឺពេលត្រឡប់មកវិញរឿងហ្នឹងវានឹងចប់។ បើសិនជាកូនធ្វើបុណ្យកូនកុំខ្លាចគេលួចគ្រឿងទិញឲ្យលើសអាហ្នឹងឯងបុណ្យ។ បើសិនជាកូនយកប្រពន្ធកូនឯងមិនបាច់យកអ្នកមានទេ ឲ្យតែរស់នៅមានក្តីសុខគឺកូនឯងមានឯងមក។